ជម្រាបសួរអ្នកនរគ្នាវីដេអូនេះគឺនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ក៏ដូចជា command tar zip និង gzip bzip ផងដែរនៅក្នុង Linux របស់យើងអញ្ចឹងអ្នកនរគ្នាដែលចង់ដឹងបន្ថែមក៏ដូចជាចង់យល់អំពី key ទាំង4នេះអាចមើលវីដេអូនេះបានដល់ចំណុចនេះគឺយើងធ្វើតពីថ្ងៃមុនដែលដើម្បីចូលទៅបានគឺយើងធ្វើការបង្កើតនៅ directory មួយសិនគឺយើងអាចធ្វើការវាយនៅ mkdir ឬមួយក៏យើងបង្កើតនៅ folder របស់យើងមួយដែល directory វាឈ្មោះថា compression មកយើងធ្វើការ type វាឲ្យ enter វាចុះក្រោមដើម្បីបង្កើតហើយចំណុចនេះគឺយើងត្រូវធ្វើការចូលទៅកាន់ directory របស់យើងសិនយើងអាចធ្វើការវាយនៅ cd ឬមួយក៏ type នៅ name របស់យើងដែលបានបញ្ចូលនៅខាងលើហ្នឹងយើងដើម្បីចូលទៅកាន់ក្នុងហ្នឹងដើម្បីបង្កើត folder ក៏ដូចជា file នៅក្នុងហ្នឹងបន្ថែមទៀតចឹងបន្ទាប់ពីយើងចូលហើយឥឡូវខ្ញុំចង់បង្កើត file នៅក្នុង compression ហ្នឹងឥឡូវខ្ញុំអាចធ្វើការ type នៅពាក្យថា touch ចឹង touch គឺមានមុខងារក្នុងការបង្កើត file យើងមិនថាយើងចង់បង្កើត file ប្រហែលទេគឺយើងផ្ដើមពាក្យដោយ touch មុខពីមុខចឹងយើងអាចបង្កើត file បានហើយចឹងខ្ញុំបង្កើត file ចំនួន3ដើម្បី test នៅក្នុង directory របស់ខ្ញុំចឹង file ខ្ញុំមាន file 1 file 2 តិច3អញ្ចឹងទៅខ្ញុំធ្វើការ enter ចុះក្រោមមកចឹងបន្ទាប់ពីខ្ញុំបង្កើតវារួចហើយខ្ញុំត្រូវការ directory មួយទៀតនៅក្នុងនឹងដែរដើម្បីងាយស្រួលមើលអញ្ចឹងខ្ញុំអាចធ្វើការ mk មកហើយយើងដាក់ពាក្យថា node ចឹងខ្ញុំបង្កើត directory មួយដើម្បីងាយស្រួលនៅក្នុងនឹងមួយដែរចឹងបន្ទាប់ពីបង្កើត directory node ហើយខ្ញុំអាចធ្វើការបង្កើតនៅឈប់ file នៅក្នុង directory node ហ្នឹងមួយទៀតចឹងបន្ទាប់ពីយើងបង្កើតមាន directory ត្រូវឲ្យមាន file នៅក្នុងហ្នឹងអញ្ចឹងខ្ញុំធ្វើការ touch file នៅហ្នឹងចំនួន2ផងដែរនៅក្នុង node ហ្នឹងអញ្ចឹងយើងធ្វើការ slash វាមកដោយសារតែវានៅក្នុង directory 2 ត្រួតទី1របស់ compress ហើយយើងចូលនៅក្នុង compress ហើយយើងបង្កើត directory នៅនឹងមួយទៀតអញ្ចឹងយើងធ្វើការ slash វាទៅដើម្បីចូលវាបានហើយចំណុចបន្ទាប់គឺយើងឃើញហើយថា file យើងនៅនឹងមែនយើងធ្វើការ ls show វាយើងឃើញចំនួន file របស់យើងក៏ដូចជា file ដែលយើងបានបង្កើតវានឹង show នៅទីនេះអញ្ចឹងដល់ជំហានដែលយើងប្រើប្រាស់ tar អញ្ចឹងអ្នកនរគ្នាអាចវាយនៅពាក្យថា tar ហើយយកពាក្យថាដក cvs អញ្ចឹង create file អញ្ចឹងអាឡ័យនេះយើងវាយពាក្យថាដក cvs មកហើយយើងធ្វើការវាយឈ្មោះនៅឈ្មោះ file ដែលយើងចង់បង្កើតអញ្ចឹងទៅយើងដាក់ my file អីចឹងទៅដើម្បីងាយងាយក្នុងការយល់ដែរឥឡូវអានេះខ្ញុំតេស្តដាក់ my file .tar ឬមួយក៏ my file ឬមួយក៏ text file .tar ឬមួយក៏អីចឹងទៅអាស្រ័យលើយើងចង់ដាក់ដែរកន្លែងហ្នឹងឲ្យត្រូវជាមួយនឹង condition របស់យើងឬមួយក៏លក្ខខណ្ឌការងាររបស់យើងចឹងទៅហើយអឺ file នៅនេះខ្ញុំតេស្ត file 1 file 2ចឹងមាន file my file.tar មាន file 1.text អីចឹងទៅដើម្បីខ្ញុំតេស្តសារល្បងហើយពេលដែលយើង enter មកវានៅ show ហើយអូ sorry មិញខ្ញុំភ្លេច .node មិញខ្ញុំភ្លេចដាក់វានៅក្នុង directory node របស់ខ្ញុំណាអញ្ចឹងខ្ញុំធ្វើការវាយវាសាប់ហើយខ្ញុំសេ node នេះអញ្ចឹងវាបង្ហាញនៅនេះមាន node 1 node 2អីចឹងទៅតែហ្នឹងណាចឹងបន្ទាប់ពីយើងបានបង្កើតអស់ហើយឥឡូវដល់ពេលដែលយើងត្រូវពលាតវាហើយអញ្ចឹងខ្ញុំអាចធ្វើការថាឈប់ XVS ហ្នឹងហើយដក XVS មកដើម្បីយើងពលាតមើលថា file ដែលនឹងមានអីខ្លះយើងបានបង្កើតអីខ្លះចឹងទៅចាំមើលថាពេលដែលយើងពលាតចឹងហើយវានឹង show បែបណានៅពេលដែល file យើងបង្កើត directory នៅលើអស់ហើយចឹងនេះគឺជាចំនួន text file ដែលយើងបានបង្កើតហើយឥឡូវយើងកន្លែង compress នេះយើងអាចធ្វើការថានេះចឹងនេះអានេះគឺជា directory គឺជា file ដែលយើងបង្កើតនៅខាងលើអញ្ចឹងវានឹង show បែបនេះបន្ទាប់ពីយើងបានពលាវាចឹងយើងអាចធ្វើការវាយជាមួយនឹង tar .xvf file ឥឡូវយើងសាកវាយមើលថាវានឹង show បែបណាទៀតនៅក្នុងហ្នឹងថាវាមាន file អីហើយវាអាចបើកអីបានអត់ចឹងOK នេះឥឡូវយើងបានចូលទៅកាន់វាហើយចឹងអ្នកនរគ្នាអាចធ្វើការវាយនៅពាក្យថា